ណមោតនេណមោតសភគវតោរហតោសម្មាសម្ពុទ្ធស្សនមោតសភគវតោរហតោសម្មាសម្ពុទ្ធស្សនមោតសភគវតោរហតោសម្មាសម្ពុទ្ធស្សនមោរិកិរិយានមស្ការក្រាបថ្វាយបង្គំមេនៃអង្គខ្ញុំបុគ្គលណា អធោចោមានរតនតយស្សចំពោះប្រជុំបីនៃបត្រៃសរណៈមានប្រពុទ្ធសរណៈជាដើមអតរេណដោយសេចក្តីគោរពជ្រះថ្លាសម្បន្តរាយនិវេរណដ្ឋទាំងដោយអំណាចនៃកិរិយាក្រោនរំលឹកនឹកទៅដល់ប្រជុំបីនៃបត្រៃសរណៈក៏សូមឲ្យប្រជុំចុះមកនៅសេចក្តីសុខសេចក្តីចម្រើនសិរីសួស្តីសុភមង្គលកើតកើតមានដល់អស់លោកអ្នក សពរស្រីប្រុសជាម្ចាស់ទៀនប្រធានបុណ្យនិងប្រកណ្ណាម្ចាស់គ្រប់គ្រប់ព្រះអង្គទាំងអស់ហើយក៏សូមឲ្យពរវាជះចេញឆ្ងាយទៅនៅភយន្តរាយអពមង្គលកលកណីទាំងឡាយទាំងពួងដែលធ្លាប់កើតមានឡើងហើយក្តីកំពុងតែកើតឡើងឬក៏នឹងកើតឡើងក្នុងពេលខាងមុខក្តីក៏សូមឲ្យវិនាស អន្តរធានចាប់តាំងតែពីពេលនេះតទៅកំបីឃ្លៀនខ្លាយទៅជាបការៈដតីឡើយឥតោបរង្ធម្មទេសនាអរភិសាមិបន្ទាប់អំពីកិរិយាក្រានរំលឹកនឹកទៅដល់ប្រជុំបីនៃបត្រៃសរណៈនេះទៅទូលព្រះបង្គំខ្ញុំពុគ្គលណាសូមលើកហត្ថាកំបងអញ្ជលីក្រាបនមស្ការ ថ្វាយបង្គំចំពោះប្រគុណមច្ចៈបកណាមច្ចៈគ្រប់គ្រប់ព្រះអង្គដោយសេចក្តីគោរពរាប់អានដល់ពុទ្ធជាពិសេសព្រះបិតាសង្ឃព្រះគ្រូបណ្ឌិតប្រំជីចម្រើនពរដល់អស់លោកអ្នកសប្បុរសស្រីប្រុសជាម្ចាស់ទានប្រធានបុណ្យភ្ញៀវកិត្តិយសចូលរួមនៅក្នុងកម្មវិធីបុណ្យនេះទាំងអស់ដើម្បីនឹងបានឱកាសលើកយកនៅពធធម៌ទេសនាដោយសង្ខេបខ្លី នៅក្នុងកម្មវិធីថ្ងៃនេះត្បិតម្ចាស់ទៀនប្រធានដើមបុណ្យនៅក្នុងនោះគឺមានលោកយឿននិងភរិយាអ្នកស្រីហាវណាលោកទេពឡាងនិងភរិយាដោយមានទុកជាតំនឹងដោយកញ្ញានាន់ស៊ីដែលគាត់បានទទួលមរណភាពកាលពីវេលាម៉ោង10:00នាទីយប់ថ្ងៃសៅរ៍ទី23ខែវិច្ឆិកាឆ្នាំ2021 ត្រូវនឹងថ្ងៃ9រោចខែកដឹកឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ 2565 ក្នុងចន្ទមាយុ28ឆ្នាំដោយរោគាពាធរាប់ចាប់តាំងពីថ្ងៃដែលគាត់បានទទួលមរណភាពមកទល់គ្នានឹងថ្ងៃចន្ទនេះឥឡូវគឺស្ថិតនៅក្នុងថ្ងៃចន្ទទី 6ខែធ្នូឆ្នាំ2021ត្រូវនឹងថ្ងៃពីកើតខែមករាឆ្នាំឆ្លូវត្រីស័ក ពុទ្ធសករាជ 2565 ជាថ្ងៃមួយម្ចាស់ដើមទានប្រធានដើមបុណ្យទាំងអម្បាម៉ានេះសន្មតថាប្ររព្ធកម្មវិធីបុណ្យជាបណ្ណកិច្ចឬតក្កណានុពទានគម្រប់ខួប13ទានយកមហាកុសលឧទ្ទិសជូនចំពោះវិបាកបដិសន្ធិវិញ្ញាណរបស់កញ្ញានាន់ស៊ី អស់លោកអ្នកសប្បុរសស្រីប្រុសទាំងអស់ណាបានដឹងបានជ្រាបហើយថាអ្នកដែលបានទទួលមរណភាពទៅនេះណាខាងដើមពាក្យដែលអស់លោកអ្នកបានសរសេរមកថាកញ្ញាមានន័យថាណាដែលមិនទាន់មានស្វាមីភរិយាណាមិនទាន់មានស្វាមីឬក៏មិនទាន់មានប្តីភាសាយើងណាមានន័យថាគាត់នៅកញ្ញា កញ្ញាភាសាបាលីកញ្ញារីស្រីក្រមុំណាអញ្ចឹងគឺញាតិញោមសប្បុរសស្រីប្រុសបើកាលណាលឺពាក្យហ្នឹងល្មមណាអាចយើងភ្ញាក់ណារលឹកឬក៏ពេលដែលលឺហើយភ្ញាក់នៅក្នុងអារម្មណ៍ណាថាគាត់នៅក្មេងទេក៏ប៉ុន្តែក៏ត្រូវបាក់បែកចែកឋានទៅកាន់លោកខាងមុខហើយញោមមួយណាដែលត្រូវជាម្ដាយញោមខាងមុខនេះឬខាង ញោមស្រីញោមប្រុសហើយញោមខាងក្រោយត្រូវជាឪពុកខាងក្រោយនោះណានេះបងហើយមានបងប្អូនប្រមាណអ្នកបងបួនស្រីពៅនេះណាមើលត្រូវបងប្អូនខ្លះណាប្រុសប្រុសហ្នឹងសិតតែបងប្អូនណាណានឹងសិតបងប្អូនបង្កើតណា
ហើយកូនស្រីហ្នឹងកូនទីប្រមាណ7គេណាហើយហើយក្រៅពីហ្នឹងរៀបមានគូសកលស្វាមីភរិយាអស់ហើយឯក៏នៅទាំងអស់មានតែមួយនេះទេហ្នឹងហើយហើយឥឡូវកូនពៅណាបាក់បែកចែកឋានទៅកាន់លោកខាងមុខរូបភាពនេះវាដោយសារទឹកព្រៀនមិនសូវច្បាស់ដែរណាគាត់មើលទៅក្មេងណាស់ទេបងណារូបណា28បងណាស្រុកយើងនេះមិនប្រមាណទេពួកញាតិញោមមកមកនៅខាងមុខនេះ78ហើយហ្នឹងមើលទៅដូចនៅត្រឹម6អី5ណាអញ្ចឹងមើលទៅដូចនៅក្មេងណាអាក្មេងអាយុ28ទៅក្បាល2ទេគេថាក្បាល2មិនទាន់ក្បាល3ណាគឺលេខ2ខាងដើមណាអញ្ចឹងគាត់ថាយើងឃើញហើយយើងគិតថាម៉េចញាតិញោមគិតថាកញ្ញាណាន់ស៊ីហ្នឹងយ៉ាងម៉េចគាត់ហេតុអីបានអាយុទៅតែ28ហ្នឹងក៏ត្រូវស្លាប់ហើយតាមដំណឹងព័ត៌មានមកហ្នឹងថាស្លាប់អង្គុយស្លាប់អង្គុយស្លាប់ឈរស្លាប់ហ្នឹងហើយប្អែកទូតកោណាហ្នឹងឮដំណឹងមកអញ្ចឹងមិនជាច្បាស់ការទេប៉ុន្តែម្ចាស់ផ្ទះណាហ្នឹងច្បាស់ហើយពេលដែលឃើញអញ្ចឹងយើងគេគ្រប់គ្នាគឺរន្ធត់ហើយទាំងលោកឪពុកអ្នកម្ដាយបងប្អូនទាំងអស់គ្នានេះគឺថាណាយើងរន្ធត់នៅពេលដែលឃើញថាសភាពបែបហ្នឹងកើតឡើងដែលយើងធ្លាប់គិតថាមនុស្សយើងពេលខ្លះវាតល់បើយើងនិយាយអំពីវដ្តនៃជីវិតវដ្តនៃជីវិតហ្នឹងគឺមានកើតចាស់ឈឺហើយបានស្លាប់អានេះវដ្តរបស់វាណាវដ្តរបស់ជីវិតវដ្តដាក់ប្រែថាវល់វល់ណាវល់នឹងដោជើងវល់នឹងដោជើងជើងដោជើងដោជើងតញោមញោមវដ្តដាក់ហ្នឹងជើងដោណាហ្នឹងគឺវត្តហ្នឹងប្រែថាវល់វល់ណាដល់ពេលវត្តលោកនេះវោនឹងតជើងតប្រែថាវត្តប្រតិបត្តិវត្តជាទីកន្លែងគួររីករាយជាទីកន្លែងគួរជ្រះថ្លាញ៉ាំងចិត្តឲ្យសប្បាយឲ្យរីករាយហើយដល់វោនឹងតជើងតហ្នឹងណាវត្តដាក់ហ្នឹងគឺថាវល់វល់ណាយើងហៅវត្តទឹកទឹកវល់ចុះវល់ឡើងដល់ពេលវត្តជីវិតមានន័យថាជីវិតយើងនឹងវាទៅតាមលំដាប់លំដោយធម្មជាតិកើតចាស់ឈឺស្លាប់ប៉ុន្តែដល់ពេលកញ្ញាណាន់ស៊ីនេះយើងឃើញថាទើបតែនឹងកើតបើចាស់ដូចជាមិនទាន់ចូលទេឈឺឈឺមានជំងឺប្រចាំកាយអត់ទេអត់ទេណាស្រាប់តែកើតមកភាពចាស់ជរាមិនទាំងចូលមកដល់ផងណាក៏ដល់នៅសេចក្តីស្លាប់បាត់អញ្ចឹងមានន័យថាវដ្តជីវិតរបស់គាត់នឹងវាដូចជាវល់អត់តន់ជុំណាជុំទៅតាមវដ្តជីវិតធម្មជាតិគេហៅថាកើតចាស់ឈឺស្លាប់នឹងទេណាអញ្ចឹងមានន័យថាអ្វីដែលជាច្បាប់ធម្មជាតិដែលយើងគេគ្រប់គ្នាបានឃើញមកយើងតែងតែនិយាយឲ្យរត់មាត់គ្រប់គ្នាតែកើតចាស់ឈឺស្លាប់កើតចាស់ឈឺស្លាប់ក៏ប៉ុន្តែពេលខ្លះវាមិនទាំងតន់បានចាស់ផងវាមិនតន់បានទាំងឈឺផងក៏ស្លាប់បាត់ហើយមានអារហូតទៅដល់ថាមិនទាន់ទាំងកើតផងក៏ស្លាប់ស្លាប់បាត់វាមិនមែនតលថាឯងដើរឲ្យគ្រប់ជុំនៃវដ្តជីវិតហ្នឹងទេញាតិញោមមើលអ្នកខ្លះមិនទាន់កើតមកផងស្លាប់នៅក្នុងពោះម៉ែបាត់ហ្នឹងមិនអញ្ចឹងមិនទាំងទាន់ឃើញពលឺថ្ងៃផងអ្នកខ្លះមិនទាន់បានគ្រប់ថ្ងៃគ្រប់ខែត្រឹមត្រូវផងណាហើយយើងធ្លាប់ដឹងហើយថាកូនមនុស្សវាលុះត្រាតែ9ខែ10ថ្ងៃណាបានអាចប្រសូតមកបានប៉ុន្តែអ្នកខ្លះណាបានតែប្រមាណខែណាក៏ស្លាប់បាត់នៅក្នុងពោះម្ដាយនឹងធ្វើទុកម្ដាយនឹងទៅប៉ែតរត់ស្ទះពេញទឹកពេញដីនឹងឯងណាអញ្ចឹងមានន័យថាដំណើរជីវិតនេះបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គលោកប្រៀបធៀបបីដូចជាស្លឹកឈើនោះថាបណ្ឌុបលាសោវទានិសិទ្ធខ្លួនអ្នកក្នុងកាលឥឡូវខ្លួនអ្នកក្នុងកាលឥឡូវនឹងមិនមែនសំដៅទៅលើតែយាយចាស់ចាស់តាតាចាស់ចាស់ទេមិនមែនសំដៅទៅលើតែប្រកបណាម្ចាស់ចាស់ចាស់ទេបណ្ឌុបលាសោវទានិសិទ្ធនោះខ្លួនអ្នកក្នុងកាលឥឡូវនេះខ្លួនអ្នកនឹងមានន័យថាយើងទាំងអស់គ្នាដែលស្ថិតនៅក្នុងវ័យណាក៏ដោយបឋមអវ័យក៏ដោយបច្ឆមអវ័យក៏ដោយមជ្ឈមអវ័យក៏ដោយឬក៏វ័យមិនទាន់កើតអីយ៉ាងណាក៏ដោយនោះថាខ្លួនអ្នកក្នុងកាលឥឡូវនឹងប្រៀបបីដូចជាស្លឹកឈើទុំដែលមានពណ៌លឿងណាធម្មតាស្លឹកឈើទុំមានពណ៌លឿងយើងស្រុកនេះកើតធွာច្រើនណាស់ញាតិញោមយើងមានប្រមាណរដូវនោះណាមានអារដូវស្លឹកឈើជ្រុះ
miền à rớt đâu sạc chơi loa nà sạc chơi loa priêm bay đôi chỉ dương cao anh chẳng đọc về sạc chơi chú bị priêm bay đôi chỉ mà đôi dương để trời sạc đầy chẳng nà hai bên miền rớt đâu thạc snow rớt đâu thì chết rớt đâu cái nào nà sầm mời chẳng từ à rớt đâu tiếng ông nắng à season để chẳng hạn thật season nắng chẳng ai dọc móc thôi ca priêm thiếp chỉ môi nắng đầm ná chỉ vật rồi bỏ dương press mà sao tốt lúc tiên nhận tiên bị chấp bọc thôi mà chia mà nà do mà thưa ca priêm thiệp đầm bay chỉ ca cơn đặt tươn rầm lắc ở dương kê cung khné complex mà ở đây phần này mà đôi dương đây trả plek nhận nhom plek tiếng à tham à tiếng nhận nhom nâng plek nhận plek nâng man plek ai thế man plek là bao ai thế phần này plek không đây phần man plek thạc luôn ai ăn ngon luôn nè chúng ta plek cái này nâng plek chân tầm lắm nà prang tới prang mai chỉ vượt nâng prang prang do tầm man tên thường mấy ở đây chia kế bà tha chế kế chế đó là mà chia kế chế chia kế ắt ắt chế là prang á bà tha chlu đó là chia kế chlu không chia kế ắt chlu là Panha đó tây tiếp nhưng mơ tam sập hiệp này ca luôn nếu bao mà đôi dương rồi ngay khơi nhỉ nhận nhau mơ tam bộc quan so so miên yên trang sừng cung để dương luôn nơi chợ sài như rồi ngay dương mơ nơi khôn ông sập hiệp nó cứ tham mà nã nó prang do tầm men tên là prang do thưa mấy mà chia thưa mấy ở nhóm đang chia kế say cái đó ai để nhóm chia kế bên này là tập hóa nhàng mấy plek nhá plek à cái đây bộ màn nó cứ plek nhá plek trăng xịt cái đây sập này ấy cứ plek chân tao mỏ ắt đoàn chân tao miền toàn về cái hạt toàn miền ở các bàn thưa bồn thưa cửa sau thưa xịt cái đây lọ ai chỉ mua được cục mà đai bom ôn sạch nhiệt ấy phong là sập tới bập chân tới ở đó sập tới ăn ấy ăn dùng dùng hay xong khả mà tô vàng cùng xong tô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  ai bán này mình bán mà nó ngọt hay nó khả mà tôi hỏi dân bán đấy mơ bậc nông niêm nhiệt nhôm chỉ mái chỉ ừ rồi thấy con thôi khóc cho mùi dương mơ bậc bậc sân chỉ dương sạp hay bàn con mà thoại cùng xong khả mà tôi pro mê xạ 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 mày xạ mơ mơ pro mê pro mê pro à chân à bê là đâm nó pro mơ nè bà về nơi bị mốc mơ hai lâu bà sân về côn che đăng côn là lâu đăng không mai ơi ơi côn không hai thay côn chập thì ngày đăng tới côn xôm bạc ca sai cha tha mình thưa ơi không tiệt tê mơ mui na sờ bay chặt chiếm à xôm tu pe dương nơi ruột nằng xôm tu pe dương sạp hai nằng mui na sờ bay chặt chiếm nà hai chân trong ban à pe nơi ruột hai chân ban à pe sạp hai trong ban à pe nơi ruột nằng ai nè à riêng sôm tô kia nó cứ khả năng pe năng à đằng khâu đằng trời chỉ mỗi kia đằng là o đằng à cọ so khả năng pe năng à trời ơi kia hộp chọc ngắn pe năng à nè trời này dây pe là o đặt kia nó pe năng à nè pe đây vừa rồi xa đặt kia nó pe năng hay là dừng rong trăm thay trăm ngày đi trăm ngày nó chuyên cao khai như mà đo ngày nông á nè đôi cái nhà nam xin chứ rồi từ bạt chồng nó khởi thấy trăm ngày dụng sam sấp nè nó khởi thà trong từ lên cái này đi từ lên Khmer từ lên Campuchia từ lên Rọt Na là bay nó khởi thà trong từ lên trong nòm mai nòm ơi từ đào lên miền ấy từ lòng miền sơn này dài chẳng ấy còn từ lòng miền sơn này dài chúng mai chúng mày ơi thà thôi ấy thế ở đây á là ở miền cái thà ayu bản đấy chạm mà riệp à pia pì pia ao ở bụng mà đai anh chẳng ở miền ấy ở miền từ lòng sơn dài chẳng ấy nè em mơ mơ lời xua xua nè tiền tịch cái nhà nam xin nâng thua miền bồng non thông trong bàn ấy trong bàn ấy đầm ấy gọt đèn dây bạp ấy bồng bồn ở đây lệ ở xong đó nè ở đây kết tháo ở dụ bà hai chị xam sắp ấy tình lan ở mạng đi chí ở miền miền hài ai thua miền bồng non trong tình linh trong khám ai đấy ở tê từ rồi hai nè chân giang ná có về miến là tham ai chưa tham mình ăn đây vô bồng non mình luôn mình đã cào máu chập pi mạch năm là hồ tơ đo hà học sập chật sập năm tầm rồi mình đo ngày sập nắng miền này thật bạc chỉ miết bồng non bạch na vây mùi hơi có bàn tay mình đang toàn bàn sầm rách nơi bồng non bạch na nổ phong có trời sập từ nè đang chân à đôi nhôm nhôm mà nhôm nhôm nạc lá thế mà sao để ra thay chọn thôi bồn cả thân đây cho đám này ở trăm năm đây trăm thưa cả thân trăm năm nói trăm thưa cả thân nhôm ro đây nè toàn nhà đó trăm từ lên sọc mai và lên ấy tê nè nhôm sọ nè bảy sập năm ấy tiết là tham miên tha thế
ហ្នឹងហើយណាហើយសុខស្រួលសានត្រាហ្នឹងទៅជាមួយលោកអីចឹងទៅណាហើយឥឡូវមើលកញ្ញាណានស៊ីមានតន់បានគ្រប់ពេញលេងលក្ខណៈឯណាញាតិញោមក៏ត្រូវស្លាប់អញ្ចឹងទៅណាហើយដោយអាត្មាលើកមកអញ្ចឹងថាយើងរាល់ថ្ងៃហ្នឹងគ្រប់គ្នាប្រឹងខាងការងារសុចរិតហ្នឹងក៏វាសុចរិតទៅហើយរាល់ថ្ងៃហ្នឹងសុចរិតរឿងធ្វើការបានប្រាក់ខែខំប្រឹងរកស៊ីមានការងារបែកខាងកិច្ចការងារសុចរិតអាហ្នឹងមិនថាទេអាហ្នឹងដោយសារថាជីវិតវាខ្លីប្រឹងធ្វើអញ្ចឹងប៉ុន្តែអ្នកខ្លះជីវិតវាខ្លីហើយប្រឹងដណ្ដើមធ្វើរឿងទុច្ចរិតទៅទៀតជីវិតវាខ្លីហើយប្រឹងធ្វើរឿងអាក្រក់ទៅទៀតជីវិតវាខ្លីហើយប្រឹងនៅសេចក្តីប្រមាថទៅទៀតតែយើងគួរឲ្យសង្វេគប៉ុណ្ណាញាតិញោមរាល់ថ្ងៃនេះណាគួរឲ្យសង្វេគប៉ុណ្ណាទាំងអាត្មាទាំងញាតិញោមនឹងមិនទាំងទាន់បានធ្វើអីផងចាស់ក៏មកដល់ឈឺក៏មកដល់ស្លាប់ក៏មកដល់ព្រមហើយមិនទាន់បានធ្វើអីទេណាអញ្ចឹងហើយបានថាតិចក្តីច្រើនក្តីយើងជ្រាកទៅសេចក្តីល្អនាំគ្នាធ្វើសេចក្តីល្អទៅដែលយើងគេគ្រប់គ្នាហៅថាបុណ្យបុណ្យនោះណាណាកុំនាំគ្នាដណ្ដើមជជែកវែកញែកឬក៏បច្ចេកគ្នារឿងសាងសេចក្តីអាក្រក់ហ្នឹងខ្លាំងពេកណាព្រោះសាងសេចក្តីអាក្រក់ហ្នឹងវាអត់បានណាជាប្រយោជន៍ហើយក៏វានាំយើងទៅកាន់កន្លែងអាក្រក់កន្លែងមិនល្អណាពីបច្ចុប្បន្នមានអ្នកណាទៅចង់បានរងហើយណាយកសេចក្តីអាក្រក់ទៅចែកឲ្យគេមានអ្នកណាទៅចង់បានមានតែគេរុញចេញឥឡូវឧទាហរណ៍ថាជំនាញជេឥឡូវនិយាយអញ្ចឹងមួយទៅចោះថាជំនាញជេមនុស្សមើលបើសិនតែមានញោមណាមួយបើកវគ្គបង្រៀនជេមើលមានគេទៅចោះឈ្មោះរៀនទេអេតើប្រហែលត្រូវមានទេណាអាចដាក់ខ្លះថាចេះជេមកនិយាយអញ្ចឹងអូកណាមចេះជេទេប៉ុន្តែបើគេបើកវគ្គបង្រៀនជេតើប្រហែលទៅទៀតគាត់ចង់ចេះគេដែរអញ្ចឹងមានន័យថាបើកាលណាអ្នកដែលឆ្លៀសវៃឆ្លាតទៅខាងហ្នឹងមានន័យថាដណ្ដើមធ្វើនៅរឿងទុច្ចរិតដណ្ដើមធ្វើនៅរឿងអាក្រក់ណាហើយអាក្រក់នេះមិនថាយើងមិនថាគេទេមិនថាលោកចៅទេបើទោះបីជាគាត់កំពុងតែលួចក៏ដោយគាត់មិនចង់ឲ្យអ្នកណាមកធ្វើអាក្រក់ដាក់គាត់ទេណានៅតែចង់ឲ្យគេធ្វើល្អដាក់គាត់នឹងឯងសរុបសេចក្តីមកថាអ្នកណាក៏ដោយក៏ចង់បានសេចក្តីល្អក៏ចង់បានសុខក៏ចង់មានមុខក៏ចង់មានកិត្តិយសដូចតែគ្នាយកខ្លួនឯងជាឧបមាអញ្ចឹងទៅអត្តានឹងឧបមាកត្តាបើខ្លួនចង់បានសុខអ្នកដតីក៏ចង់បានសុខបើខ្លួនចង់មានកិត្តិយសអ្នកដតីក៏ចង់មានកិត្តិយសបើខ្លួនឯងនឹងចង់មានមុខមានមាត់អ្នកដតីក៏អាចចង់ដែរប៉ុន្តែបើរឿងបែកខាងអាក្រក់ពេលខ្លះខ្លួនធ្វើអាក្រក់ហើយគេប្រាប់ហើយក៏មិនទទួលដែរឃើញទេមានន័យថាវាស្អប់ណាស់វាកពើមណាស់អាអំពើអាក្រក់ហ្នឹងគឺអត់ចង់បានទេទាំងពេលខ្លះដែលខ្លួនឯងធ្វើហើយគេចង្អុលប្រាប់ថាហ្នឹងខុសហើយមិនទទួលទេថាខ្ញុំអត់ធ្វើអញ្ចឹងទេឃើញទេញាតិញោមអញ្ចឹងបានថារឿងសេចក្តីល្អគឺយើងគេគ្រប់គ្នាត្រូវការដូចគ្នាអញ្ចឹងហើយតាន់ចាស់មិនតាន់មកដល់ឈឺមិនតាន់មកដល់ស្លាប់មិនតាន់មកដល់បំណៃណាដែលជាសេចក្តីល្អឱកាសណាដែលជាសេចក្តីល្អយើងឆ្លៀតធ្វើពេលនោះឲ្យហើយទៅរាប់ចាប់តាំងពីសមាជិកគ្រួសាររហូតមកដល់សហគមន៍ខាងក្រៅប្រទេសជាតិក៏ដូចជាប្រសង់អញ្ចឹងទៅណាដូចថ្ងៃហ្នឹងអញ្ចឹងញាតិញោមសាប់បរស្រីប្រុសណាកញ្ញាអនន្តស៊ីអូននោះបាក់បែកចែកឋានទៅកាន់លោកខាងមុខនៅឃើញថាមានសង្ឃហធម៌សង្គ្រោះជាពិសេសលោកឪពុកអ្នកម្ដាយនោះក្នុងនាមជាកូនណាចិញ្ចឹមបីបាច់ថែរសាមកណាវាមានអាក្រក់ខ្លះល្អខ្លះប៉ុន្តែយ៉ាងណាក៏ដោយគេហៅថាកាត់ទឹកមិនដាច់កាត់សាច់មិនបានក្នុងនាមជាកូនក្នុងនាមជាឪពុកម្ដាយចាំបាច់ត្រូវធ្វើបុណ្យញាតិញោមយើងអ្នកកាន់ពុទ្ធសាសនាខ្មែរទោះបីជាមកនៅសហរដ្ឋអាមេរិកមិនក៏ដោយប៉ុន្តែខ្មែរយើងមានជាតិសាសន៍មានសាសនាមានអក្សរសាស្ត្រមានវប្បធម៌មានទំនៀមទម្លាប់ល្អយើងអត់បោះចោលទេអាត្មាធ្លាប់លើអ្នកខ្លះបានមកនៅអាមេរិកឌៀលស្រុកឯងម្ដងណាបានមកនៅអាមេរិកហ្នឹងអូកើតទេស្រុកខ្មែរវាមិនដឹងស្អីទេស្រុកខ្មែរបើអត់ដឹងអាខ្លួនឯងហ្នឹងជាប់ឈាមខ្មែរមកដែរណាបានមកដល់នេះសុខសានត្រានមានសុខសន្តិភាពណាមានសេចក្តីសុខមានសេចក្តីចម្រើនឌៀលខ្មែរយកបងណាហ្នឹងប្រយ័ត្នណាញាតិញោមប្រហែលហ្នឹងឌៀលស្រុកកំណើតឯងភូមិឯង
ណាដូចតែដៀលពូចឯងអញ្ចឹងទៅណាមែនតែនទៅយើងគួរជួយគួរជួយទាំងអស់គ្នាញាតិញោមណាជួយទាំងអស់គ្នាបើដឹងថាស្រុកយើងវាអន់ហើយយើងជួយទាំងអស់គ្នាទៅបំណែកណាយើងអាចជួយបានជួយតាមច្រកហ្នឹងទៅញាតិញោមណាអាចជួយកសាងវត្តបានជួយវត្តទៅញាតិញោមណាជួយអ្នកសុំទានបានជួយអ្នកសុំទានទៅញាតិញោមណាជួយមន្ទីរពេទ្យបានជួយតាមមន្ទីរពេទ្យអាត្មាធ្លាប់ទទួលថវិកាញាតិញោមច្រើនទទួលទៅខាងពេទ្យគាត់ថាបុផានោះក៏មានទៅញាតិញោមខ្លះទៅមានបំណងទៅណាលើប្រគុណម្ចាស់ឯណាថែរក្សាព្រៃឈើនោះខ្ញាល់ទៅតាមព្រៃឈើនោះទៅអ្នកខ្លះទៅលើកំព្រាក្មេងកំព្រាចាស់ទូរគាត់កំសត់អត់ឃ្លានទៅគាត់ជួយតាមផ្នែកនោះអានោះគេអត់រិះគន់ទេគឺគេធ្វើយកតែម្ដងប៉ុន្តែដល់យើងជួនកាលបានតែទ្រឹស្ដីទៅតេះដៀលយកតេះដៀលយកអត់កំណត់ប្រទេសខ្មែរនឹងវាមិនកើតចេះមួយមិនចេះពីរប៉ុន្តែយើងអត់ធ្វើអីកើតឲ្យចេញទៅជារូបរាងជួយសង្គ្រោះតាមផ្នែកណាទេហើយរាល់ថ្ងៃឧទាហរណ៍ថាគ្រួសារយើងតូចមួយណាសមាជិកគ្រួសារយើងគាត់រកស៊ីដែរតែរកស៊ីវាមិនឡើងរកស៊ីវាមិនកើតហើយមិនហ៊ានជេរម៉ែឪគ្រួសារបងប្អូនឯងទេរាល់ថ្ងៃហ្នឹងអាហ្នឹងបើសង្រួមមកតូចចឹងវាស្រួលមើលវិញប៉ុន្តែដល់ពេលយើងធំពេកទៅជាប្រទេសអញ្ចឹងទៅមានឯណាតេះដៀលយកតែប្រទេសខ្លួនឯងហ្នឹងខ្លួនឯងហ្នឹងក៏ជាប់សាច់ជាប់ឈាមជាប់តកូលពូចពងវងម៉ែឪបងប្អូននៅនឹងទាំងអស់ប៉ុន្តែដៀលសរុបខ្មែរបរិយអត់កណើតខ្មែរអត់កណើតទៅអញ្ចឹងឯងបានថាបំណែកណាដែលយើងអាចសាងសេចក្តីល្អបានយើងសាងយើងជួយយើងធ្វើណាយើងធ្វើអញ្ចឹងមកហ្នឹងហើយអញ្ចឹងឯងដូចញាតិញោមសប្បុរសស្រីប្រុសណាកញ្ញាណាន់ស៊ីបើយើងនិយាយអំពីការស្លាប់របស់មនុស្សសត្វទាំងអស់ដែលកើតមកលើចាត់តុកអោឃាជានៃលោកីនេះណាមិនថាសត្វណាឬសត្វណាទេណាបើយើងនិយាយឲ្យខ្លីថាមាន2យ៉ាងទី1ស្លាប់តាមកាលគេហៅថាកាលមរណៈទី2អកាលមរណៈស្លាប់មិនត្រូវតាមកាលអ្នកដែលស្លាប់ត្រូវតាមកាលនោះមានន័យថាត្រូវទៅតាមអាយុខៃអាយុខៃរបស់មនុស្សយើងរាល់ថ្ងៃញាតិញោមបោកដកសាកមើលទៅតាំងតែពីសម័យកាលព្រះសម្មាសម្ពុទ្ធមានន័យថាព្រះពុទ្ធសាសនាកន្លងទៅបាន100ឆ្នាំដកចេញមួយឆ្នាំមានន័យថាមនុស្សយើងនឹងកាត់ចុះមួយឆ្នាំហើយញាតិញោមគុណឥឡូវហ្នឹងប្រហែល2466ហើយយកទៅដកទៅ100ដក1 100ដក1 100ដក1 100ដក1ទៅលើគ្រប់2556នឹងមកឃើញថាមនុស្សយើងនៅអាយុប្រមាណជាជាង7ជាងតែប៉ុណ្្នឹងឯងអាយុខៃយើងនិយាយពីអាយុខៃរបស់មនុស្សអញ្ចឹងមានន័យថារាល់ថ្ងៃនេះញាតិញោមណាដែលមានអាយុដល់8ដល់9ឬក៏75 76ហ្នឹងមានន័យថាយុះលើគេហៅថាហួសអាយុខៃហើយប៉ុន្តែដល់ពេលកញ្ញាណាន់ស៊ីនេះទើបតែ28អញ្ចឹងមានន័យថាគាត់ស្លាប់អត់ត្រូវទៅតាមកាលនៃអាយុខៃដែលយើងថាមិនត្រូវតាមកាលហ្នឹងគឺសំដៅទៅលើអាយុខៃហ្នឹងឯងហើយមិនត្រូវទៅតាមកាលហ្នឹងមានន័យថាគាត់នេះឯងស្លាប់ទាំងវ័យក្មេងស្លាប់ដោយមានហេតុស្លាប់ដោយមានភេទអ្វីដតីដូចជាស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍ឧទាហរណ៍ដូចជាស្លាប់ដោយសារលង់ទឹកឧទាហរណ៍ដូចជាស្លាប់ដោយសារធ្លាក់យន្តហោះណាឬក៏ស្លាប់ដោយឧបទ្ទវហេតុផ្សេងអានឹងគេឲ្យឈ្មោះថាស្លាប់មិនត្រូវតាមកាលហើយអ្នកដែលស្លាប់ត្រូវតាមកាលហ្នឹងមានន័យថាគាត់គ្រប់អាយុខៃហើយស្លាប់ទៅតាមដំណើររបស់គាត់យ៉ាងធ្លាប់ឃើញហ៎អាហ្នឹងឲ្យដឹងអញ្ចឹងញាតិញោមណាហើយឥឡូវស្លាប់មួយណាក៏ដោយតាមកាលក្តីមិនតាមកាលក្តីអ្នកទាំងអស់គ្នានោះសុទ្ធសឹងតែត្រូវការនៅសេចក្តីល្អពោលគឺបុណ្យណាស្លាប់តាមបែបមួយណាក៏ដោយចាំបាច់ត្រូវឲ្យអ្នកមានជីវិតរស់នៅនឹងបានបំពេញបុណ្យបំពេញកុសលឧទ្ទិសឲ្យគាត់ហើយមើលឥឡូវកូនចៅប្រុសស្រីណារាប់តាំងពីបងទី1ដល់បងទី3ទី4ណាឪពុកម្ដាយមានបានឧទ្ទិសឲ្យកូននៅនៅឧទ្ទិសហ្នឹងណាណាកំភ្លេចណាយើងនាំមកនៅចង្ហាន់បណ្ឌបាតអាហារភោជនពេទ្យសេចក្ដីសពគ្រប់ហ្នឹងហៅមកកូនស្រីណាឪពុកធ្វើបុណ្យហើយណាម្ដាយធ្វើបុណ្យហើយសូមកូនមកត្រេកអរសាទរអនុមោទនាបុណ្យឲ្យបានទៅកើតទីសុខហើយកើតជាតិណាណាកុំឲ្យអាយុខ្លីអញ្ចឹងទៀតយើងនិយាយបានមិនអញ្ចឹងហ៎មិនតន់ថាហេខ្ញុំអត់ចេះទេខ្ញុំអត់ចេះទេទៅធ្វើបុណ្យទៅវត្តទៅវាខ្ញុំអត់ចេះនិយាយជាមួយលោកទេខ្ញុំអត់ចេះធ្វើបុណ្យទេអត់ទេនិយាយភាសាយើងនឹងមកនិយាយភាសាខ្មែរធម្មតាអត់មានប្រាអីរឿងធ្វើបុណ្យស្រួលបំផុតណាហើយយើងមកវត្តអញ្ចឹងទៅដឹងឲ្យឃើញហ៎លោកអាចារ្យដឹកនាំឲ្យរាប់បាតឲ្យសមាទានសិលឲ្យថ្វាយអង្គមប្រសងអញ្ចឹងទៅណាព្រះអង្គឲ្យត្រៀបត្រានៅវត្តយើង
ណាសមាទានសិលទៅថ្វាយទានទៅអានឹងសិតទៅជាកិច្ចបុណ្យកុសលដែលយើងអាចចែករំលែកឲ្យអ្នកស្លាប់បានបុណ្យដតីដែលយើងទៅធ្វើជាមួយនឹងអ្នកអត់មានសិលអានឹងសូមបញ្ជាក់ប្រាប់ញោមម្ចាស់ផ្ទះម្ចាស់បុណ្យយើងធ្វើបុណ្យជាមួយនឹងអ្នកអត់សិលយើងចែកឲ្យអ្នកស្លាប់អត់បានទេអ្នកស្លាប់គឺអនុមោទនាត្រេកអរតែជាមួយនឹងអ្នកមានសិលណាញោមហើយមើលឥឡូវរកអ្នកមានសិលឃើញទេហ៎ម្ដាយឪពុកបងប្អូនមើលរកអ្នកមានសិលឃើញទេរកឃើញទេរកឃើញទេហ៎អ្នកមានសិលទៅណាប្រសងណាអើនឹងឲ្យ100ពិន្ទុត្រូវហើយមើលក្រៅពីប្រសងទៅមាននៅណាទៀតមានណាទៀតរកមើលនៅណាអ្នកមានសិលណាមើលឥឡូវម៉ែឪមានសិលអត់មានទេមានណាសមាទានសិល5មែនមានមើលធ្លាប់សម្លាប់សត្វទេអត់ទេហើយលួចទ្រពគេទេអត់ហើយប្រព្រឹត្តខុសប្តីប្រពន្ធអ្នកដតីទេអត់ដែលបោកកុហកបោកប្រាស់គេទេហើយចុះសែបគ្រឿងអាកហលអត់អត់ទេអញ្ចឹងបានសិល5ពេញហ្នឹងបើបានសិល5ពេញអញ្ចឹងល្អឃើញហ៎ហើយដឹងធ្វើបុណ្យទៅជាមួយគាត់ក៏បានបុណ្យដល់កូនដែរណាហើយលឹងឥឡូវចេញពីម៉ែពីឪទៅនៅណាទៀតរកមើលទៀតមើលរកអ្នកមានសិលទៀតមើលរកឃើញណាណាទៀតថាមើលឆ្លើយឲ្យត្រូវមើលនៅណានោះលោកអាចារ្យសួរមើលសួរអាចារ្យនោះទៅអង្គុយទៅតេសគាត់មើលអាចារ្យនោះមានសិល5អត់តេសដូចអាត្មាសួរញោមមិញអញ្ចឹងមើលអាចារ្យនោះធ្លាប់សម្លាប់សត្វអត់មើលអាចារ្យនោះធ្លាប់លួចទ្រព្យគេអត់បើលួចទ្រព្យគេដាច់សិល1បើធ្លាប់សម្លាប់សត្វដាច់សិល1សួរគាត់ធ្វើតេសសួរមានសិលឯងមានសិល5ឯងសិល8ឯងណាសួរអញ្ចឹងឥឡូវលោកអាចារ្យលោកយាយលោកតាណែនៅមកពហិរបស់យើងអញ្ចឹងមានន័យថាក្រោយពេលដែលយើងធ្វើទានជាមួយព្រះសង្ឃហើយបុណ្យកុសលមួយផ្នែកហើយក្រោយពីយើងសេសាំងសុំចង្ហាន់បាយបិណ្ឌអីសពគ្រប់ប្រការយកមកចែកជូនដល់សប្បុរសស្រីប្រុសចូលរួមកម្មវិធីទីបុណ្យនេះយើងបានមកកម្រិតទៀតឃើញទេណាមកផ្នែកទៀតពួកគាត់សិតតែមានសិលទៀតយើងឧទ្ទិសឲ្យកូនយើងទៀតណាអញ្ចឹងហើយសូមឲ្យគាត់កើតជាតិណានាកុំឲ្យអភ័ព្វឲ្យអាយុខ្លីណាកើតជាតិណានាឲ្យបានអាយុវែងហើយមានសុភមង្គលប្រាថ្នាអីបានដល់អញ្ចឹងហើយគឺយើងក្នុងនាមជាឪពុកម្ដាយបងប្អូនទាំងអស់គ្នាចូលរួមឧទ្ទិសបុណ្យឲ្យគាត់ទៅនឹងសេចក្តីនៃអ្នកដែលយើងប្រារព្ធកម្មវិធីបុណ្យដើម្បីឧទ្ទិសមហាកុសលដល់អ្នកស្លាប់ហ្នឹងគឺមានប្រមាណមកប៉ុណ្ណឹងហើយមិនទៅបរិយាយអីវែងឆ្ងាយទេតែមកប៉ុណ្ណឹងសង្ឃឹមថាញោមចាប់បានមែនទេញោមណាចាប់បានអត់ប្រវាក់ធ្វើទេបុណ្យស្រួលណាស់ញាតិញោមអ្វីក៏ដោយឲ្យតែឈ្មោះថាជាសេចក្តីល្អនោះហើយគឺជាបុណ្យសូម្បីតែស្វាមីភរិយាដែលមានចិត្តស្មោះត្រង់ជាមួយគ្នាក៏ជាបុណ្យដែររស់នៅជាមួយកូនសង្ឃហធម៌ដាំបាយដាំទឹកឲ្យកូនរាល់ថ្ងៃក៏ជាបុណ្យណាកូនប្រុសស្រីចេះគោរពម៉ែគោរពឪលើកដៃថ្វាយអង្គមតិញនេះតិញនោះយកមកជូនម៉ែជូនឪនឹងក៏ជាបុណ្យដែរមិនបុណ្យតលតែមកវត្តអញ្ចឹងទេណាញាតិញោមអញ្ចឹងអត់ប្រវាក់ធ្វើទេបុណ្យនឹងឲ្យចេះធ្វើបុណ្យទាំងអស់គ្នាណាញាតិញោមណាស្ដាប់បានទាំងអស់គ្នាហើយក្មេងៗនឹងស្ដាប់បានទេស្ដាប់ខ្មែរបានណាបានទាំងអស់គ្នាណាអើឯងគេធ្វើម៉ងម៉ងអញ្ចឹងស្មានស្ដាប់មិនបានបើតើនិយាយអង់គ្លេសបានណាអូអញ្ចឹងពិសេសណាដឹកបេះហ្នឹងណាអូអាត្មាមិនសូវចេះទេអង់គ្លេសហ្នឹងអង់គ្លេសអង់គ្លេសមកប្រើអីតលណាក់បកប្រែហ្នឹងល្អនេះឲ្យញុំឡាងដាក់បកប្រែហ៎ណាអមានណាចេះនិយាយអង់គ្លេសអីជួយបកឲ្យបានតិចទៅណាឥឡូវជួយប្រាប់តាមអាត្មាប្រាប់នឹងទៅថាអ្នកស្លាប់ទៅនឹងធ្វើដូចអាត្មានិយាយប្រាប់មិញអញ្ចឹងណាណាបងប្អូនកូនចៅនឹងជួយប្រាប់តិចទៅអាយោមអាចនិយាយបាននិយាយបន្តិចបាទឥឡូវឲ្យក្បាលមីក្រូមួយបាទណាឲ្យខ្ញុំផនជួយនិយាយអង់គ្លេសបន្តពីអាត្មាបន្តិចបាទណាស្ដាប់យល់ដល់ស្ដាប់យល់ហើយយកទៅនិយាយទៅអាត្មាប្រាប់មិញហ្នឹងហ្នឹងហើយល្អណាស់ពិសេសហ្នឹងបានត្រេងស្លេរបាទបាទសំជើញបាទហ្នឹងហើយអរគុណព្រះអង្គទាំងអស់ដែលបាយកណារបស់ព្រះឲ្យគួយមេទាំងអស់ព្រះអង្គhave information about the belief the belief that you do something good for yourselffor the other and for the parent. So if
you do something for your parents, especially you respect them, you give them something that you love, that you give to them, that they call bond. I don't know what to say in English. That's bond. Bond. Yeah, married. So you do things good to the people, it's the same thing. You're doing good to your relative, your brother, your sister, and you got married. And especially if you want to worship, to come to the temple and bring something to the temple and you worship to get to your parents, your brother, sister that already passed away, and they will get it. So you have to say the name, say who you want to worship to them, and they will receive, they will get into heaven. So you worship for them to get to heaven. But you not just say, but you have to do to either elder or the lu a cha, rika mong, somebody that really honor in the Buddha. So, Ang Panha said, for everybody that have, how you say? Self. Morality. So everything that have self, all the elder that have self, and you can worship with them and bring them something that you honor to them and worship to the people that already passed away. So I don't know if you understand it or not. Did you get it? Yes. Okay. And you're offering, yeah. You will say it right? Yes. You understand some? Yes, all of it. Oh, okay. Good job. Thank you. Thank you. Okay, thank you. Thank you. Oh, bạn small tay tay đó nè. À, bị xe nè. Nè, chân gió là gió là ngọt cái này nè. Nè, bọn nâng dân hạ thầm mơ rít chân nè. We share mơ rít to the someone who passed away, like Nancy Un. Okay? Ngay chân snap quán mạnh bàn này, nè, chân có bà chọc mà bọn nâng tự chọc nè, chút bò chút chây bàn sắp bàn chùm rán. Na ruột phật chạm tục tầng o khnia bò sô mạng nô bô tình nì. Na hay mập này tiết tiền dòng mà hà kò xó là tư chun chùm phu. Na cả nhà năn xí ôn. Na sô mây quạt bàn từ bà đất giật thàn khăn ông tì sọc tì xua. Na ruột phật chạm tục cực chiết cầm nào tầng o. Na hay bà bàn tư kà khăn ông tì sọc tì chùm ràn hay bài phẹn nghe kroi oi bò sọc xa thù ca mà đo lục ở bục nạ mà đai bòng bôn bò sầy sạch nhiệt sân đàn phiêu kê tì vua. Nà chô ruộm khăn ông kàm bì thi bòn nì tầng o sô mây xong bà kò chù bật tế. Tại sọc nâng chùm ràn ạ nà mô tà nì. Nà chìa kích chông kroi kô sông khăn tay ở phây tô hồ rò vị bạch chì kùm hô. Đại khăn ông bà kà nà thầm à phía bàn lực mọc hai thà thalang xâm đánh tờ hai nốt kreng bà chikam chikam đòi kà đầy ná kô sông khăn tay ở phây tô. Ai chìa dọc tay chùm này là o tầng ạc nế bò sông ạ nà mô tà nì. Giang thò mà tê sàn ạc thê ta kênh nhị tiên bà thó sà nà mặt thà chọc đòi sàn khai kh Sa-tu-sa-tu Ottamanke navante hampa-dapa-sang-varantamam-ponte-yo To-sa-pun-tho Kamya-tu-tang-mamang-ontamanke navante hang-thamman-chatu-vithyang-varantam-me Tato sao thom mô Kham e to tang mẹ mang on tham mang kê na văn tê Hàn sang khan cha tu vi thon tham mang Kha lê tao to sao sang khô Kham e to tang mẹ mang